ប្រិមិតជាទីមេត្រីហត់ຫນួយបន្តិចបន្តួចពេតមិនមិនមែនជាការសំខាន់តារាចម្រៀងចៃសវណ្ណពេញច័ន្ទក្នុងនាមជាតបអើសជួងជួយសង្គ្រោះពលរដ្ឋខ្មែរធ្លាប់តែបង្ហាញវត្តមាននៅក្នុងសំលៀកបំពាក់ស្អាតស្អាតនៅលើឆាកតន្ត្រីប៉ុន្តែពេលនេះតារាចម្រៀងចៃសវណ្ណ បានងាកម ục តបតាញ់ខ្លួនក្នុងសំលៀកបំពាក់ជាគ្រូប៉េតជូមុខដើម្បីប្រយុទ្ធប្រឆាំងទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 បើទោះបីជាការងារនេះមានភាពໜឿយហត់យ៉ាងណាក៏ដោយតែតារាចម្រៀងរូបនេះហាក់ពេញចិត្តចំពោះកតាបកាច់របស់ខ្លួនមិនមែនជារឿងងាយស្រួលនោះទេបើពិនិត្យតាមរូបភាពរបស់លោកជ័យសវណ្ណឃើញថា មានការរៀបចំខ្លួនយ៉ាងប្រុងប្រយ័ត្នមុននឹងបំពេញភារកិច្ចក្នុងនាមជាកងទ័ពអាវសតួជាមានការល ুই ហត់នឹងប្រឈមមុខនឹងគ្រោះថ្នាក់ក៏ពិតមែនតែតារាជម្រៀងប្រចាំផលិតកម្មសាន់ដេយ៍រូបនេះហាក់ពេញចិត្តជាមួយនឹងការងាររបស់ខ្លួនជាក្តស្ដែងមួយរយៈចុងក្រោយនេះលោកជ័យសវណ្ណថែមទាំងចរានចលការចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីสบายสบายនៅតាមកញ្ចក់ទូរទស្សន៍ផងដែរ ក្នុងនាមជាកងទ័ពអសរជួមងតារាជម្រៀងជ័យស្វាតក៏ទទួលបានការលើកទឹកចិត្តជូនពរពីសំណាក់មិត្តភ័ក្តិក្នុងនិងក្រុមសិល្បៈជាច្រើនជ័យស្វាតគឺជាតារាជម្រៀងម្នាក់ដែលមានឈ្មោះបោះសំឡេងក្នុងស្រទាប់យុវវ័យនៅក្នុងផលិតកម្មសាន់ដេឃើញបែបនេះហើយពិតជាមិនសរសើរមិនបានចាមិនសរសើរមិនបានមែន លោកចៃសវ៉ាតមិនត្រឹមតែជាតារាចម្រៀងមួយរូបនោះទេប៉ុន្តែលោកក៏មានតួនាទីគឺជាគ្រូប៉ែតផងដែរអំឡុងពេលប្រទេសជាតិកំពុងជួបបញ្ហាមេរោគโควิด -19 រាតត្បាតបែបនេះលោកបានចេញមុខក្រងនៅសមលៀកបំពេពេលជាកងតបអង្សរដើម្បីជួយសង្គ្រោះពលរដ្ឋខ្មែរយើងដែលបានផ្ទុកโควิด -19 ទោះដឹងថាការងារនេះត្រូវប្រชมនឹងគ្រូថ្នាក់បន្តិចមែនប៉ុន្តែលោកនៅតែពេញចិត្តក្នុងការបំពេញតួនាទីនេះដែលកម្រនឹងរកបានមនុស្សដូចជាលោកខ្លាំងណាស់ចា៎ហើយតែកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា